នៅទីបំផត់ស្ម័តតិក្កិច្ចធ្វើការឃុំខ្លួនបរមម្នាក់ដែលពាក់ព័ន្ធទៅនឹងការសម្ឡាប់ប្រពន្ធដោយសារខឹងនាងមិនមើលថែទាំម្ដាយចំណាស់របស់ខ្លួនលោកចៅក្រមសើបសួរសាលាដំវងខេត្តសៀមរាបកាលពីថ្ងៃទី11ខែមីនាឆ្នាំ2022នេះបានបង្គាប់ឲ្យឃុំខ្លួនជនត្រូវចោទដែលមានវ័យចំណាស់ម្នាក់និងបញ្ជូនទៅឃុំខ្លួននៅក្នុងពន្ធនាគារជាបណ្ដោះអាសន្ន ដើម្បីរងចាំចាត់ការតាមផ្លេចច្បាប់ដោយជាប់ពាក់ព័ន្ធនឹងអង្គឃេតកម្មដោយកັບសម្រាប់ប្រពូនខ្លួនឯងបណ្ដាលឲ្យស្លាប់យ៉ាងអាណៃធមដែលប្រព្រឹត្តទៅនៅត្រង់ចំណុចក្នុងផ្ទះនៅក្រុំទី10ភូមិចុងកាស៊ូសង្កាត់ស្លោក្រាមក្រុងនឹងខេត្តសិមរៀបចំណាយអាចុនត្រូវចោតត្រូវបានតំណែងអាយកាចោតប្រក annt ពីប័តឃេតកម្ម តាមមេត្រាលេខ199នៃក្រមព្រំប្រទាននឹងប្រឈមនឹងការជាប់គុកពី10ទៅ15ឆ្នាំប្រសិនបើតឡាការកឃើញពីពីរុទ្ធភាពចំណាយជនត្រូវចោទត្រូវបានសមត្ថកិច្ចចាប់ខ្លួនកាលពីថ្ងៃទី8ខែមីនាឆ្នាំ2022នៅក្រមទី10ភូមិចុងកាស៊ូសង្កាត់ស្លោក្រាមក្រុងស៊ីមរៀបនិងខេត្តស៊ីមរៀប